សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកធ្វើការចែករំលែកបងប្អូនជាមួយនឹង website មួយដែលអាចបងប្អូនធ្វើការតម្លើងនៅ view TikTok បានបងប្អូនបងប្អូនទាំងអស់គ្នាអាចធ្វើការតម្លើង view TikTok, like TikTok បានអញ្ចឹងគឺយើងចូលមកកាន់ website មួយនេះបងប្អូនដែលខ្ញុំបានធ្វើការដាក់ link នៅខាងក្រោមវីដេអូហ្នឹងអញ្ចឹងខ្ញុំធ្វើការបង្ហាញនៅ TikTok របស់ខ្ញុំ account TikTok របស់ខ្ញុំយកបងប្អូនទាំងគ្នាឃើញ view ឡើងអមអមអញ្ចឹងបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់បាន view ឡើងអមអមអញ្ចឹងនៅក្នុង TikTok ហ្នឹងបងប្អូនអញ្ចឹងគឺយើងគ្រាន់តែចូលមកកាន់ website នេះមកនេះ website khbooster.com ហ្នឹងអញ្ចឹងគឺយើងចូលមកកាន់ TikTok របស់យើងបាទយើងចូលយើង click លើវាមក TikTok អញ្ចឹងបងប្អូននឹងឃើញកន្លែង category នេះគឺបងប្អូនយកអបងប្អូនទាំងគ្នាគឺបងប្អូនយកនេះ TikTok video view មួយនេះបងប្អូនយើងយកមួយនេះ TikTok video view មួយហ្នឹងហើយគឺយើងយក TikTok view ultra fast នេះមកហើយកន្លែង service នេះគឺយើងយកមួយនេះមកបងប្អូនបាទ service យកហ្នឹងមកបាទហើយតមកទៀតគឺកន្លែង link link នេះគឺយើងធ្វើការ copy ចូលមកកាន់វីដេអូ TikTok របស់យើងហើយយើងធ្វើការ copy link វីដេអូមួយនេះបងប្អូនយើងធ្វើការ copy link ហ្នឹងមកបាទ copy link ហើយយើងចូលមកកាន់ website របស់យើងសង្ឃឹមបងប្អូនទាំងគ្នាមើលតន់ហើយបងប្អូនទាំងគ្នាកុំភ្លេចចុច subscribe ចុច like វីដេអូនេះផងបាទយើង paste មក paste link ហ្នឹងមកកន្លែង quantity នេះគឺយើងដាក់អឺមួយសែនបាទ 100K មកណាបាទ 100K view អញ្ចឹង 100K view ហ្នឹងគឺអស់3ដុល្លារបងប្អូន3ដុល្លារ60សេនអញ្ចឹងបងប្អូនទាំងអស់គ្នាចុច submit មកបាទចុច submit មកអញ្ចឹងវាដំណើរការបងប្អូនទាំងគ្នាវាកំពុងតែដំណើរការ OK ឥឡូវដំណើរការបងប្អូនចុចយើង scroll មកខាងនេះមកឃើញថាវាកំពុងតែ processing វាកំពុងតែដំណើរការហើយអញ្ចឹងគឺយើងចូលមកកាន់អឺ TikTok របស់យើងហើយយើងចាំ refresh អញ្ចឹង view ហ្នឹងគឺតែ1676 71 view ទេឥឡូវយើងធ្វើការ refresh មកបងប្អូនវាឡើងនៅបាទចូលវាឡើងអត់បងប្អូនអញ្ចឹងនេះយើងវា internet នឹង slow OK នេះឡើងបងប្អូន1800ហើយ1836 view បាទឥឡូវយើងធ្វើការ refresh ទៀតមកបាទអញ្ចឹងដោយសារ internet នឹង slow ជាមួយវាឡើងបងប្អូនចាប់តាមឡើង service ហ្នឹងគឺយើងដាក់ភ្លាមវាដំណើរការភ្លាមតែម្ដងបងប្អូនបាទអញ្ចឹងវាដំណើរការភ្លាមភ្លាមឥឡូវយើងវាដឹងតែឡើងហើយបងប្អូនឥឡូវវា slow តិចនេះបងប្អូនឃើញទេនេះបងប្អូនអរគ្នាគឺឡើងដល់ 48K មួយផ្លែទេណា 48K view បងប្អូនគឺលឿនមែនតើអញ្ចឹងយើងអាច refresh ទៀតមកចាំមើល 48K វាឡើងបានប្រហែល view ទៀតបងប្អូនអញ្ចឹងយើង refresh ទៀតមកបាទអញ្ចឹងយើងមកមើលពីកន្លែងដាក់លុយម្ដងអានេះឲ្យវាដើរសិនទៅអានេះវាដឹងតែឡើងទៀតហើយអញ្ចឹងតកតនឹងការដាក់លុយយើងចូលឲ្យ deposit នេះបាទចូល deposit ហ្នឹងមកបាទ deposit ហ្នឹងបងបងប្អូនអ្នកគ្នាចុច deposit មកចាំតិច OK យើង slow តិចអញ្ចឹងយើងមើលអានេះមកគឺឡើង 48K បាទ 48K ក្បៀ9បាទនេះបងប្អូនចូលឲ្យ deposit បាទអញ្ចឹងកន្លែង deposit នេះគឺបងប្អូនទាំងគ្នាអាចធ្វើការដាក់ចាប់ពី1ដុល្លារអញ្ចឹងខ្ញុំដាក់5ដុល្លារតែម្ដងទៅហើយយើងចុច pay now មកពេលយើងចុច pay now មកវាចេញ QR code ឲ្យយើងធ្វើការ scan នេះអញ្ចឹងយើងរងចាំតិចទៅបាទវាចេញ QR code មកឲ្យយើងធ្វើការ scan ឡើយនេះបងប្អូនវាចេញ QR code អញ្ចឹងអញ្ចឹងបងប្អូនអាចធ្វើការបាញ់តាមរយៈ ABA, Wing, ACLEDA ឬក៏ធនាគារផ្សេងផ្សេងទៀតយើងអាច scan ទៅយើងអាចធ្វើការដាក់លុយតាមនឹងបានឥឡូវយើងធ្វើការ refresh ជាមួយនឹងវីដេអូយើងតើវាឡើងបានបានអីបាទអញ្ចឹងសម្រាប់ link ចុះឈ្មោះគឺខ្ញុំធ្វើការដាក់នៅខាងក្រោមវីដេអូហ្នឹងបាទគឺឡើង 49K ហើយបាទអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនអ្នកគ្នាកុំភ្លេចចុច subscribe ចុច like ម្នាក់មួយផងបាទសូមអរគុណ។